សួស្តីពុកម៉ែបងប្អូនបានត្រីក្រាយពីរគេឲ្យណាគេភុំស្រាស់ទៅគេឲ្យ2ម៉ោងវាធំនៅពេលអត់ដឹងធ្វើអីយកមកឆ្អើមកពោះប្រឡាក់ក៏វាមិនបានយូរបានដែរពេលឆ្អើទៅទុកបានយូរចឹងឆ្អើហ្នឹងគឺយើងយកផ្សែងចំអិនដោយផ្សែងចាដូនតាយើងមកឆ្លាតរបស់ដែលឆាប់ស្អុយឆាប់ខូចសាច់ឆាប់អន់សាច់ចឹងដូចត្រីអីចឹងរបស់ឆ្អាបដើម្បីទុកបានយូរហ្នឹងចាមានវិធីច្រើនមានឆ្អើនេះជាដើមហុកផ្អកម៉ាំចឹងទៅប្រឡាក់ចឹងទៅគេឲ្យគឺទុកបានយូរដល់រដូវត្រីច្រើនហូបមិនអស់ទេយើងរាល់គ្នារកបានបងប្អូនទៅជានេសាទតែមានអីនេះក៏ឆ្អើហុកអកបន្លាយទេទុកហូបរដូវដែលមិនសូវមានត្រីហ្នឹងទៅយើងយកទៅផ្សែងទេនេះតែយើងយកភ្លើងយកល្ងឹកខ្លោចខ្ទេចឆ្អើនេះមិនយកផ្សែងញ៉ាំវាហើយវាអត់ខ្លោចវាក៏ក្រហមអញ្ចឹងណាដើម្បីទុកបានយូរវាស្ងួតសាច់ខាងក្នុងអញ្ចឹងដូនតាយើងលោកឆ្លាតបរិញ្ញាកូនចៅចេះធ្វើទាំងអស់គ្នាទៅហើយណាមួយខ្មែរយើងមានបឹងទន្លេសាបបឹងយើងធំជាងគេលើពិភពលោកហើយជាសម្បុកត្រីចាំមកប្រទេសខ្មែរនឹងមិនអស់ទេដែលអាចជានេសាទគាត់អាចរកមកចិញ្ចឹមគ្រួសារចិញ្ចឹមកូនចិញ្ចឹមចៅហើយអាចលក់ដូរចេញទៅក្រៅបានទៀតណាគឺជាជំរកត្រីដ៏ធំណាអាចចំប្រជាជនខ្មែរឲ្យអាចលក់ទៅខាងក្រៅខ្មែរយើងសម្បូរត្រីទឹកសាបវាច្រើនជាងគេហើយដល់ពេលរដូវត្រីមកម្ដងច្រើនពេកមិនដឹងធ្វើអីទុកឆាប់ខូចចឹងដូនតាយើងក៏បានមានការច្នៃប្រឌិតខ្ពស់មានអីជាឆ្អើប្រហុកផ្អកប្រឡាក់ទៅទុកបាន10ខែប្រហែលដល់រដូវត្រីវិញហ្នឹងគឺមុំអីចារបៀបទុករបៀបដាក់ហ្នឹងគឺដូនតាយើងគាត់ឆ្លាតវីដេអូមានតែប៉ុណ្្នេះឯងអរគុណច្រើនអ្នកឲ្យចូលទស្សនា